ខ្ញុំសូមញ៉ារីកាផងដែរតាក់ទិនទិននឹងក្រុមហ៊ុន CNC បាទទីក្រុមហ៊ុនបាត់ថៃមួយតាមមកបានសខាតឡានៅក្នុងខេត្តរតនគិរីកាលពីថ្ងៃ7បាទថ្ងៃ7គឺថ្ងៃសំខាន់សម្រាប់ប្រទេសជាតិរបស់យើងក៏ស្របពេលដែរអឺផ្នែកជាតិនិងផ្នែកខេត្តហ្នឹងកំពុងតែមានការពង្រឹងសន្តិសុខបាទសវត្ថិភាពជួយនិតិពលរដ្ឋអញ្ចឹងមានឯកសារឃើញថាក្រុមហ៊ុនដូចខាងលើនេះក៏បានបើកសខាតឡាដោយគ្មានការអនុញ្ញាតពីអាជ្ញាធរទេហើយមានសខាតាមចូលរួមមកពីបណ្ដាស្រុកក្រុងចំនួន9បាទខ្ញុំមានក្រុមទីស្រុក7នៅក្នុងខេត្តជាងជ័យហ្នឹងក៏មកចំនួន150នាក់ដើម្បីចូលរួមសខាតឡាផ្នែកនេះក្នុងសខាជាតិប្រចាំនៅក្នុងខេត្តបន្ទាយមានជ័យហើយក្រោយមកក៏កម្លាំងនៃការចូលរួមសខាតឡា150នាក់នេះគាត់បង្កការផ្ដាច់អោតដូចជាគាត់ទៅពេញខាវបាទឈុតបាទពណ៌ពីរពណ៌ខ្ញុំមានពណ៌ស្រួយនិងពណ៌កាឈូកនៅក្នុងការសេរីធនទាំងព្រឹកបង្កមានភាពឯកខ្លាចដល់អធិវិសនិងប៉ូលីសនិង PM ទាំងព្រឹកតែម្ដងហើយក្រោយមកក៏មានការតាមដានពីសមាគមលោកពីសុំក្នុងការនគរបាលខេត្តបន្ទាយមានជ័យនិងលោករដ្ឋធានមេធាវីPM ខេត្តដើម្បីតាមដានមើលតើសកម្មភាពជាកម្លាំងផ្ដុំដើម្បីធ្វើបាតកម្មរបស់គណៈបកទេឬមួយក៏ជាកម្លាំងអ្វីក្រោយមកទៅយើងដឹងថាស្ថានភាពរបស់ក្រុមហ៊ុនខាងលើហ្នឹងគឺគាត់បង្កើតឡើងគឺមានការអញ្ញាតពីសមាគមនិងមានការអញ្ញាតពីអាជ្ញាធរឬក៏ម្ចាស់ស្ថានទីណាមួយទេអញ្ចឹងនេះជាកំហុសរបស់គាត់ដែលពួកគាត់ទទួលស្គាល់ថាបាត់បច្ចុប្បន្នធ្វើខុសទៅជាមួយអនុញ្ញាតឲ្យបង្កភាពផ្ទៃខ្លាចដល់ប្រជាពលរដ្ឋប៉ុន្តែក្រុមនេះមិនមានការពាក់ព័ន្ធទៅនឹងនយោបាយទេដែលគាត់មានការតាមដានរបស់សមាគមអញ្ចឹងលោកខេសុំក្នុងការនគរបាលខេត្តហើយក្រុមទាំងអ្នកសាស្ត្រក៏មានដូចជារូបខ្ញុំបានចូលរួមដើម្បីតាមដានមើលថារឿងយ៉ាងម៉េចតែមកយើងអាចដឹងថាមិនមានអ្វីកើតឡើងខ្លួនខ្លួនទេគាត់ថាជាកំហុសមួយដែលគួរគាត់អនុញ្ញាតភ្ញាក់អើអត់ទាំងគិតគួរអនុញ្ញាតសង្ស័យពីសមាគមខ្លះមកក៏មានការគប់ចាក់តែម្ដងគណៈប្រតិតាមមិនមានឲ្យមានការបើកសខាសាលាតទៅទៀតទេតែថាសំណុំឲ្យរងចាំអនុញ្ញាតអត់ប្រែគ្នាដើម្បីឲ្យមានច្បាប់ទម្លាប់តាមច្បាប់រដ្ឋអំណាចឬក៏សមាគមដើម្បីអាចបើកសខាសាលាបានដើម្បីធានាសន្តិសុខពីពលរដ្ឋទីផងគណៈប្រតិតាចាចាជាការពិតជាចំណុចមួយដែលអាជ្ញាធរត្រូវតែធ្វើចំពោះក្នុងការធ្វើយ៉ាងណាគឺការពីសន្តិសុខជូនដល់ប្រជាពលរដ្ឋហើយធ្វើអ្វីមួយត្រូវតែមានការជូនដំណឹងជូនមុនដែរចាមានអ្វីបន្តបាទបាទបាទសូមបញ្ជាក់បន្តិចចុងក្រោយមកក្នុងដែរគឺលោកឃើញសូមក្នុងការអង្គបានខែបន្ទាយនេះទេដែលលោកបានប្រាប់អ្នកយុធមានយើងទីផងហ្នឹងថាថ្ងៃថាចាប់ពីខែ7មកដល់ថ្ងៃនេះដូចជាខែតតមុខទីកម្លាំងរបស់លោកនៅតែបន្តព្រៀងជាង2000នាក់ឯណោះដើម្បីពង្រឹងសមត្ថភាពតាមព្រំដែនក៏ដូចជាតាមមូលដ្ឋានដូចជាតាមក្រុងធំធំរបស់ខេត្តបន្ទាយមានជ័យដើម្បីរក្សាសន្តិសុខជូនជាតិចោរួមទាំងជាពលរដ្ឋនៅក្នុងប្រទេសនៃខេត្តបន្ទាយមានជ័យផងដែរគណៈបរិសាចាបាទបាទទាំងអគុំឯងគណៈបរិសាលោកគុំរាវរួមទាំងពុទ្ធិកម្មផងដែរគេមកទៅគ្រប់លៀបទាំងសម្បត្តិទៀតបាទអរគុណលោកប៉ារីជម្រាបលាចា